ហើយចឹងណាទៅតែយ៉ាងមិនឆេញឆេញឆេញខ្ញុំយកណាខ្ញុំណាយកមកគាត់យកមកគាត់គាត់ទៅមកគួយហ្នឹងឡានគី sponsor ឬមែនជួលគេគី sponsor ឲ្យមួយ sponsor ដែរក្រោយ